មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេស CNRP-A America បានសម្រេចដាក់ពាក្យលាឈប់ពីមុខនីតិរបស់ខ្លួនដែលជាមន្ត្រីជាន់ខ្ពស់ប្រចាំសហរដ្ឋអាមេរិកដោយចោទថាក្រុម CNRP-A និងក្រុម CNRP-O Oversea លួចជួយគណៈបក្សបេះដូងជាតិនៅកម្ពុជាដែលទើបនឹងបង្កើតឡើងកាលពីពេលថ្មីៗនេះអនុប្រធានគណៈបក្សសង្គ្រោះជាតិ CNRP-A លោកយ៉ងនុយឬយ៉ងប្រេឌីនុយឬប្រេឌីយ៉ងបានសរសេរលើគណនី Facebook របស់លោកនៅថ្ងៃទី5ខែសីហាឆ្នាំ2021នេះថាការលាលែងពីតំណែងនេះគឺដោយសារតែក្រុម CNRPA និងក្រុម CNRPO នៅតែបន្តគាំទ្រនិងជួយផ្គត់ផ្គង់គណៈបកបេះដូងជាតិដែលផ្ទុយស្រឡះពីគោលការណ៍សមរង្ស៊ីនិងកឹមសុខាជាមនុស្សតែមួយដែលជាជំហរដើមរបស់គណៈបកពីមុនមកលោកអះអាងថា CNRPA និង CNRPO តែងវាយប្រហារជាប្រមាថអ្នកបង្កើតបាក់ថ្មីថ្មីប៉ុន្តែផ្ទុយទៅវិញបើសំបីតអ្នកដែលធ្លាប់ជាគេជាឯនោះក៏លួចទៅបង្កើតបាក់ថ្មីគ្រប់គ្រងនិងជួយឧបត្ថម្ភដល់បាក់ថ្មីនោះដែរគឺមានន័យថាពួកគេបានរត់ចោលគណៈបក្សសង្គ្រោះជាតិបាត់អស់ហើយលោកថាករណីនេះជាការបញ្ជាក់យ៉ាងច្បាស់ផងដែរថាពួកគេបានក្បត់គណៈបក្សសង្គ្រោះជាតិហើយនៅពេលនេះដូច្នេះលោកត្រូវតែលាឈប់ដើម្បីរក្សាជំហរនៅជាមួយគណៈបក្សសង្គ្រោះជាតិបន្តទៅទៀតលោកយ៉ងប្រេឌីនុយឬប្រេឌីយ៉ងបញ្ជាក់ចំហថាបេះដូងលោកនៅជាមួយគណៈបក្សសង្គ្រោះជាតិជានិច្ចទោះថ្ងៃនេះឬថ្ងៃស្អែកឆ្នាំនេះឬឆ្នាំក្រោយក៏មិនប្រែប្រួលដែរដូច្នេះបើសមាជិកដទៃទៀតមានបេះដូងសង្គ្រោះជាតិពិតប្រាកដអាចមកចូលរួមសកម្មភាពនយោបាយជាមួយលោកបាននៅទីក្រុងឡង់ប៊ីចដើម្បីបុព្វហេតុជាតិនិងប្រជាជនមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមីកសវណ្ណរាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី5ខែសីហានេះថាការសម្រេចចិត្តរបស់អនុប្រធានគណៈបក្សសង្គ្រោះជាតិ CNRP-A លោកយ៉ងប្រេឌីនុយគឺជារឿងត្រឹមត្រូវព្រោះការលួចចេញទៅបង្កើតគណៈបក្សថ្មីចោលគណៈបក្សសង្គ្រោះជាតិគឺជាអំពើក្បត់ដៃគូនយោបាយរបស់ខ្លួនដែលមិនអាចអត់ឱនឲ្យបានលោកបញ្ជាក់ថាការចេញទៅបង្កើតគណៈបក្សថ្មីរបស់មន្ត្រីជាន់ខ្ពស់បក្សសង្គ្រោះជាតិភាគីលោកសំរង្ស៊ីគឺកំពុងតែដើរចូលក្នុងអន្ទាក់ល្បែងនយោបាយរបស់បក្សកាន់អំណាចព្រោះថាមេបក្សកាន់អំណាចលោកហ៊ុនសែនធ្លាប់បានបញ្ជាក់ជំហររបស់លោករួចហើយកាលពីថ្ងៃទី1ខែសីហាកន្លងទៅនេះអ្នកចង់សុំសិទ្ធធ្វើនយោបាយឡើងវិញទាល់តែធ្វើឲ្យលោកសប្បាយចិត្តជាមុនសិនដូច្នេះការបង្កើតបក្សថ្មីគឺគ្រាន់តែចូលរួមបំពេញមហិច្ឆតារបស់លោកហ៊ុនសែនតែប៉ុណ្ណោះកាលពីថ្ងៃទី1ខែសីហានៅឆ្នាំ2021នេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិ CNRP-A ប្រចាំសហរដ្ឋអាមេរិកលោកយ៉ងប្រេឌីនុយបានដាក់លិខិតលាលែងពីអនុប្រធានគណៈបក្សសង្គ្រោះជាតិ CNRP-A និងលាលែងពីគណៈកម្មការផ្សព្វផ្សាយព័ត៌មានរបស់គណៈបក្សនេះផងដែរទោះជាយ៉ាងណាក៏ដោយលោកយ៉ងប្រេឌីនុយធ្លាប់បានត្រូវគណៈបក្សសង្គ្រោះជាតិបញ្ចប់សមាជិកភាពរបស់លោកម្ដងរួចមកហើយកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2016បន្ទាប់ពីលោកបានសរសេរនៅលើគណនី Facebook របស់លោកថាដោយចោទកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតថាជាកូនមេដឹកនាំវៀតណាមលេដឹកធនៅពេលនោះប៉ុន្តែមន្ត្រីគណៈបកប្រឆាំងរូបនេះត្រូវបានគណៈបកតែងតាំងជាអនុប្រធានគណៈបកសង្គ្រោះជាតិ CNRP-A សារជាថ្មីនៅក្នុងពិធីសមាជគណៈបកសង្គ្រោះជាតិលើកទី2នៅសហរដ្ឋអាមេរិកនៅទីក្រុង Atlanta កាលពីថ្ងៃទី2ខែធ្នូឆ្នាំ2018កន្លងទៅគឺជាថ្ងៃដែលប្រកាសជាឯកតោភាគីតែងតាំងអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរង្ស៊ីជាប្រធានគណៈបកស្ដីទីនៅពេលនោះទៅវិញជុំវិញបញ្ហានេះអតីតអគ្គលេខាធិការគណៈបកសង្គ្រោះជាតិក្រៅប្រទេស CNRPO លោកប៉ុនសៅរីកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2021បានរិះគន់ចំចំថាសកម្មជននៅមូលដ្ឋានដែលបានតស៊ូលះបង់ដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យកន្លងមកបានផ្ដល់ក្តីសង្ឃឹមទៅលើគណៈបក្សសង្គ្រោះជាតិតែមួយប៉ុណ្ណោះប៉ុន្តែមន្ត្រីបកប្រឆាំងដែលចេញទៅបង្កើតបកថ្មីទាំងនោះមិនដឹងខ្លួនទេថាទង្វើរបស់ពួកគេក្នុងពេលនេះគឺជាការចូលរួមជាមួយលោកហ៊ុនសែនក្នុងការបំផ្លាញនិងរំលាយគណៈបក្សសង្គ្រោះជាតិយ៉ាងពេញទំហឹង